សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកអឹមជីវ៉ាជួបតារាTikTokការកាននៅកំពូនហើយក៏បានជួបថាវិការផ្ទាល់ខ្លួនមួយចំនួននឹងបានពលពាក់អនុថាចាថាតើលោកបាននិយាយបែបណាខ្លះនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមTikTok ភាគច្រើនពិតជាស្គាល់ច្បាស់ជាមិនខានចំពោះស្ត្រីម្នាក់ដែលមានឈ្មោះថាកាកាមកទល់ពេលនេះមហាជនជាច្រើនកំពុងចាប់អារម្មណ៍ជាខ្លាំងចំពោះរូបគាត់មានអ្នកខ្លះចូលចិត្តនិងអ្នកខ្លះទៀតមិនចូលចិត្តទោះជាយ៉ាងណាក្តីនាថ្ងៃទី 5 ខែសីហា ឆ្នាំ 2020 គេប្រទះឃើញលោកអឹមជីវ៉ាបានជួបតារាTikTok កាកាម្នាក់នេះហើយព្រមទាំងបានជូនថវិកាមួយចំនួនថែមទៀត ដោយនៅក្នុងនោះលោកអឹមជីវ៉ាបាននិយាយអំពីជីវិតពិតរបស់កាកាថាមិនមែនសប្បាយរីករាយដោយនៅក្នុងTikTok នោះទេដោយលោកបាននិយាយថាថ្ងៃនេះមកថតនៅខេត្តកំពតបានជួបជាមួយប្អូនស្រីកាកាអ្នកលេងTikTok ពេលឃើញគាត់នៅខាងក្រៅបានដឹងថាអណិតគាត់ណាឆាកជីវិតមនុស្សមិនដូចគ្នាទេខ្ញុំបានជូនថវិកាផ្ទាល់ខ្លួន ដល់គាត់បន្តិចបន្តួចជួយដោះស្រាយជីវភាពគាត់អំពើល្អមិនសាបសូន្យដោយក្តីគោរពអឹមជីវ៉ាចាលោកអឹមជីវ៉ាចិត្តល្អមែនទែនអោយតែជួបអ្នកណាដែលលំបាកគឺគាត់តែងតែជួយមិនមើលនឹងភ្នែកនោះទេជាក់ស្ដែងកាកាតារា TikTok បងប្អូនមួយចំនួនធំប្រកាសជាស្គាល់គាត់សប្បាយរីករាយនៅក្នុង TikTok ក៏ពិតមែនប៉ុន្តែជីវិតពិតរបស់គាត់ពិតជាគួរឲ្យអាណិន ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរង្កឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា